ដើម្បីផ្សព្វផ្សាយឲ្យមហាជនកាន់តែចាប់អារម្មណ៍អំពីវិស័យកលាជាពិសេសការហាត់ដើម្បីទទួលបានសុខភាពល្អដល់ប្រជាពលរដ្ឋគ្រប់រូបกระทรวงអប់រំយុវជននិងកីឡាបានប្រកាសរៀបចំវេទិកាកលាអាស៊ានដែលនឹងធ្វើឡើងនាដើមសប្តាហ៍ក្រោយនៅក្នុងខេត្តកែបអគ្គនាយកហងជួនណរុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានមានចែងនៅក្នុងលិខិតជំរាបជូនអភិបាលខេត្តកែបថា ប <_an> ណ្ដាវត្តតាមផែនការអាស៊ាន5ឆ្នាំឆ្នាំ2021ដល់ឆ្នាំ2025ដែលតម្រូវឲ្យប្រទេសជាសមាជិកអាស៊ានទាំងអស់រៀបចំវេទិកាកីឡាអាស៊ានជារៀងរាល់ឆ្នាំយុទ្ធនាការប្រជិយជនម្នេលេងកីឡាយ៉ាងតិចមួយប្រភេទនៅក្នុងជីវិតក្នុងគោលបំណងដើម្បីផ្សព្វផ្សាយនិងបំផុសឲ្យប្រជាជនចូលរួមសម្ដីនៅក្នុងការលេងកីឡានិងដើម្បីលើកកម្ពស់សុខភាពផ្លូវកាយផ្លូវចិត្តមិត្តភាពសាមគ្គីភាពភាពសប្បាយរីករាយនិងចូលរួមអភិវឌ្ឍវិស័យកីឡាជាតិសេដ្ឋកិច្ចគ្រួសារ សហគមន៍កម្ពុជានិងសហគមន៍អាស៊ានប្រកបដោយសក្ដំរូម៉ានីគូសុំអបអរនឹងរៀបចំវេទិកាកលអាស៊ាននៅខេត្តកែបចាប់ពីថ្ងៃទី7ដល់ថ្ងៃទី8ខែសីហាក្នុងន័យនេះគឺដើម្បីឲ្យធ្វើជាណាឲ្យការរៀបចំប្រព្រឹត្តទៅដោយរលូននិងទទួលបានជោគជ័យ ក្រសួងបានស្នើសុំឲ្យខេត្តកែបសហការរៀបចំនិងຈັດបញ្ជូនមន្ត្រីរាជការលោកគ្រូអ្នកគ្រូសាស្ត្រាចារ្យសាស្ត្រាចារ្យមហាជនឲ្យចូលរួមឲ្យបានច្រើនកកចំពោះការរៀបចំនៃការដាក់កីឡាចំនួន3ប្រភេទរូមមានកីឡាជិះកង់ចំនួន15គីឡូម៉ែត្រ200នាក់រត់ចម្ងាយ5គីឡូម៉ែត្រ400នាក់និងការហាត់ប្រាណតាមចង្វាក់ភ្លេង400នាក់